្រួលដោយសារនឹងទេអូនត្រូវការតែភាពបងតើស្នាមញញឹមស្រស់បំព្រងពេលវេលាមួយចំនួនគ្រប់គ្រាន់ហើយចង់ឆ្លួតដោយសារនឹងទេអូនប្រកាសតែភាពបកើស្នាមញញឹមសុខអំប្រងពេលវេលាមួយចំនួនគ្រប់គ្រាន់ហើយមកស្រែកហៅអូនអូនធ្វើមលឺដឹងទេបងឈឺស្ទើរសូមនោះធ្លាប់ស្រឡាញ់តែអូនបំភ្លេចតែច្បាស់ថាយើងមិនអាចបន្តស្រឡាញ់គ្នាហេតុអ្វីពុំងារចាំបាច់លះបង់អញ្ជើញមានបញ្ហាទួយឬក៏ធំដែលអូនមិនឲ្យបងដឹងនៅក្នុងអារម្មណ៍អូនជាសោកសៅមិនដែលចង់ឲ្យអូនខឹងរឿងគឺវាអញ្ចឹងអ្នកណាតើគេចង់ខឹងស្រឡាញ់គឺបងស្រឡាញ់មិនចាំបាច់លះលៀបគ្នាអញ្ចឹងឲ្យសុំទៅផងបញ្ហាទួយក៏ធំដែលអូនមិនឲ្យបងដឹងនៅក្នុងអារម្មណ៍អូនជាសោកសៅមិនដែលចង់ឲ្យអូនខឹងក្នុងអារម្មណ៍អូនជាសង្ខាមិនដែលចង់ឲ្យអូនខឹងរឿងគឺវាអញ្ចឹងអ្នកណាតើគេចង់ខឹងស្រឡាញ់គឺបងស្រឡាញ់មិនចាំបាច់លែងលៀមគ្នាអញ្ចឹងឲ្យសុំតបផង